ចាជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងមកមើលពីរបៀបឆាលៀសជាមួយនឹងស្លឹកខ្ទឹមបងប្អូនណាគ្រឿងផ្សំរបស់យើងគឺងាយទេបងប្អូនមានលៀសម្ទេសទឹកត្រីស្ករសម្សៅស៊ុបខ្ទឹមសចិញ្ច្រាំស្លឹកខ្ទឹមសម្រាប់គល់ខ្ទឹមនេះគឺយើងដាក់វាពេលដែលយើងម្លេញខ្ទឹមហើយពងខ្ទឹមហើយបងប្អូនណាសម្រាប់ស្លឹកខ្ទឹមនេះគឺយើងរោយពីលើពេលដែលយើងឆាហើយតើបងប្អូនចាប់ផ្ដើមធ្វើទាំងអស់គ្នាចាប់បងប្អូនទាំងអស់គ្នាពេលនេះខ្ទះរបស់យើងបានក្តៅហើយណាអញ្ចឹងយើងដាក់ប្រេងឆាចូលបន្តមកទៀតគឺដាក់ខ្ទឹមសដែលយើងបានចិញ្ច្រាំចូលបងប្អូនណាគល់ស្លឹកខ្ទឹមចូលសំដងបងប្អូនគល់ស្លឹកខ្ទឹមនិងម្ទេសបន្តមកទៀតគឺយើងដាក់ទឹកត្រីចូលបងប្អូនម្សៅស៊ុបស្ករសបន្តិចយើងដាក់លីងចូលនេះចាវាហាមាត់ទៅមកផ្លែឆ្អិនបងប្អូនណាដាក់ខ្ទឹមចូលជាការស្រេចបងប្អូនពេលនេះរបស់យើងបានឆ្អិនហើយណាដាក់ខ្ទឹមចូលមកចាបងប្អូនទាំងអស់គ្នាពេលនេះលៀសឆារបស់យើងក៏បានចាក់រួចរាល់បងប្អូនណាអាចសាកល្បងធ្វើញ៉ាំបានទាំងអស់គ្នាបើសិនជាចូលចិត្តសូមជួយចុច like and subscribe channel នេះខ្ញុំមួយផងអរគុណច្រើន